បាទសូមជម្រាបសួរលោកតាយាយពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់រាប់អានបាទសុខគុំមកកាន់ការឲ្យតម្រុយបាទឆ្នោតខ្មែរនិងឆ្នោតវៀតណាមប្រចាំថ្ងៃបាទសម្រាប់ថ្ងៃនេះទី19បាទទី19ខែឧសភាបាទឧសភា2022បងប្អូនមកគឺថ្ងៃទី19ហើយបាទបាទដែលឆ្នោតយើងលេខ4ប៉ុស ABCD បងប្អូនណាបាទ ABCD បាទហើយលេខសំគាល់បាទ087 44 10 36បាទហើយ083បាទនេះគឺពុកម៉ែបងប្អូនអាចបាទឧបត្ថម្ភគ្រប់គ្រងលោកគ្រូបានបាទតាមរយៈ ABA ក៏បាន AC Datton ចិត្តក៏បានបាទហើយឈ្មោះខ្មែរខ្ញុំថាមិញយើងចូលតែខ្លួនវិញម៉ែបងប្អូនបាទខ្លួនវិញលើចុះមកយើងគឺក្រុមគ្រប់បាទហ្នឹងហើយមានក្រុមបាទជាក្រុមណាបាទហើយលេខធំក៏យ៉ាងដែរបាទលេខធំក៏យ៉ាងដែរបាទហើយយើងមកឃើញឆ្នាំវៀតណាមបាទឆ្នាំវៀតណាមបាទឆ្នាំវៀតណាមគឺយើងឃើញមក4កន្លះនិងមក6កន្លះបាទ4កន្លះយើងចូលលេខ super តែម្ដងបាទ4កន្លះបាទចូល177ចំត្រង់ភ្លឹងតែម្ដងបាទមុនណាបាទ177បាទហើយយប់ឡើងមក6កន្លះយើងចូល02ទៀតបាទយើងចូល02ហើយអា3លេខយើងឲ្យ6 3ដើមវាចេញ766ណាបាទស៊ីមកគ្រាប់បាទ3លេខស៊ីក្បាលគឺ766យើងឲ្យ666ចេញ766បាទបាទចំណែក BCD មក6កន្លះគឺយើងឲ្យ64បាទ64 09ដែរបាទបើសិននេះយើងយក9 04ឬក៏4 09ឬក៏649បាទគឺចូលណាចូលដាក់3លេខ049តែម្ដងមែនទេបាទយើងចាប់លេខខុសណាបងប្អូនបាទលេខខុសចេះស្រ័យចាប់លេខខុសតាមពិត64 69គូវាបាទចេញ69ដល់12ប៉ុសយើងដឹងអាប៉ុសសេ09ហើយយើងអត់យក69ប៉ុសទេអត់ចេះស្រ័យបាទអរគុណឥឡូវយើងទៅមើលទៅអស់គ្នាបាទសម្រាប់ថ្ងៃនេះម៉ោង10កន្លះបាទឆ្នាំខ្មែរគឺ50/53បាទ800 853បាទអុកតុង5ហើយម៉ោង1បាទគឺ98/26/133បាទអុកតៅហើយម៉ោង3/45ទី88/21/428អុកអែតបាទហើយម៉ោង6បាទម៉ោង6គឺ29/11បាទ29/11 88/28បាទអុក20ម៉ោង7/45ទី40/42/365 365បាទលោកស្រីអ្នកវិទ្យាបងប្អូនបាទតម្រុយឆ្នាំខ្មែរគេអាចលេងបានតែឆ្នាំនេះដល់សម្រាប់ឆ្នាំក្រោយនឹងឆ្នាំបៃឌីឆ្នាំថ្មីឆ្នាំលោតូនឹងសៀងហៃបាទលេងបានទាំងអស់ណាបងប្អូនបាទកុំភ្លេចជួយចុចជឿចុច Subscribe ជារូបកណ្ដឹងចុចមានដៃឡើងវិញណាបងបាទអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទសម្រាប់ឆ្នាំវៀតណាមម៉ោង1កន្លះ4កន្លះនិងម៉ោង6កន្លះបាទដែលម៉ោង1កន្លះគឺធីងណាមណាបងប្អូនបាទម៉ោង1កន្លះគឺធីងណាមបាទតែបងអាចគឺយើងឲ្យ5343បាទ5343បាទ500 533បាទ853ក៏បាន533ប្រាប់ BCD បាទ BCD គឺ1155551 1655 1655 551បាទ10ប្រាប់មក4កន្លះវិញបាទបងអាចគឺ75473បាទបងអាចគឺ75473គុណបាទហើយនឹង BCD 51539បាទ1539បាទ951បាទ951 851បាទ351ណែអញ្ចឹងណាបាទហ្នឹងហើយអាចដូរក្បាលវាបាទដូរក្បាលណាពុកម៉ែបងប្អូនបាទដូរក្បាល951 851បាទឬក៏351បាទលេខវាមាន3ក្រុមណែនេះខ្ញុំដឹងថាមានលេខ5និងលេខ1អញ្ចឹងវាអាច153បាទណែ953
F951 851បាទអុកទុំខាបាទហើយសម្រាប់ម៉ោង6កន្លះវិញបាទម៉ោង6កន្លះបាទប៉ុកអាគឺ83បាទ83183បាទ83183និង BCD 04 05 08បាទ404បាទ404បាទអ្នកសាច់បាទសិតដល់0ណាបងប្អូនបាទ04 09 03 04 08 05បាទហើយ404ឬក៏604អាហ្នឹងយើងយក04ប៉ុកសេណាបងប្អូនណាបាទ04ប៉ុកសេអញ្ចឹងយើងទៅ04បាទណា04ប៉ុកសេ05ប៉ុក B បាទបាទអញ្ចឹងវាអាច056 604ឬក៏045 5 054 404បាទអរគុណជំនាញប៉ុណ្ណឹងបងប្អូនណាសម្រាប់ឆ្នាំវៀតណាមនៅឆ្នាំថ្មីថ្ងៃនេះគឺសំណាងល្អហេងហេងគ្រប់ទៀតបាទ complete ជួយចុចជួយ subscribe ជួយរូបកណ្ដឹងចុចមានដៃឡើងលើអ្នក